តើចន្ទីបែបណាគូជំរុះហើយចន្ទីបែបណាមិនគូជំរុះបងប្អូនឥឡូវនេះខ្ញុំនៅចការផ្ទាល់ហើយសម្រាប់សំណួរនេះគឺខ្ញុំចង់បញ្ជាក់ចេះយើងចែកឲ្យដាច់បងប្អូនចន្ទីដែលអាចជំរុះបានគឺចន្ទីចាប់ពីអាយុ6ឆ្នាំឡើងទៅគឺអាចជំរុះបានហើយព្រោះថាចន្ទីវ័យហ្នឹងគឺមានភាព stress ហើយមានការគាំងហើយណាមួយចន្ទីក៏វាចាស់ឆ្នាំអញ្ចឹងធ្វើឲ្យដើមហ្នឹងវាខ្សោយធម៌ពលជីវជាតិដែលមាននៅក្នុងដីហ្នឹងវាមានការខ្សត់ខ្សោយអញ្ចឹងចំពោះការជំរុះគឺល្អប៉ុន្តែចន្ទីដែលមិនគូជំរុះគឺចន្ទីដែលមានអាយុចាប់ពី6ឆ្នាំចុះក្រោមគឺបងប្អូនមិនគូជំរុះទេពីព្រោះថាចន្ទីវ័យប៉ុណ្ណឹងគឺជាចន្ទីនៅវ័យខ្ចីដើមគឺវ័យដែលពេញកម្លាំងពេញលូតលាស់អញ្ចឹងតើតើនឹងការបញ្ចេញត្រួយបញ្ចេញការបញ្ចេញផ្លែគឺល្អការបញ្ចេញត្រួយគឺមានភាពគាំងឬ stress គឺមិនយឺតពេលទេប៉ុន្តែអ្វីដែលបងប្អូនត្រូវប្រុងប្រយ័ត្នគឺដាក់ជីឲ្យទាន់ពេលហើយដាក់ជីឲ្យដល់នោះចន្ទីរបស់បងប្អូននឹងបញ្ចេញត្រួយមកបានល្អហើយត្រួយចេញបានច្រើនទៀតបងប្អូនមើលចន្ទីនេះជាស្ដែងចន្ទីនេះអាយុ6ឆ្នាំហើយតើសួរថាគូជំរុះឬក៏អត់ចម្លើយគូតែមិនជំរុះទេបងប្អូនព្រោះថាស្ថានភាពដីរបស់គាត់គឺដីទួលអញ្ចឹងដីទាំងអស់នោះគឺស្ងួតទឹកលឿនអញ្ចឹងនៅពេលដែលដីស្ងួតទឹកគឺប្រព័ន្ធឫសស្បែកចេញមកហើយអញ្ចឹងនៅពេលដែលប្រព័ន្ធឫសស្បែកមកបើសិនជានៅជុំវិញគល់ចន្ទីហ្នឹងមានអាហារគ្រប់គ្រាន់ឲ្យវាអញ្ចឹងវានឹងស្រូបផលិតត្រួយឲ្យយើងបងប្អូនអញ្ចឹងនៅពេលហ្នឹងបងប្អូនត្រូវតែប្រញាប់ដាក់ជីគល់ហើយសម្រាប់ការដាក់ជីគល់គឺជីមានច្រើនប្រភេទបងប្អូនមានប្រភេទជី B ជី NPK ប្រភេទជីកំប៉ុស្តជីលមុខសត្វដូចជាលមុខសត្វគោសត្វជ្រូកសត្វមាន់ហើយនិងប្រភេទជីម្សៅដាក់រោយគល់ហ្នឹងបងប្អូនហើយជាមួយប្រភេទទៀតខ្ញុំចង់ណែនាំបងប្អូនគឺ humic acid ជាប្រភេទជីទឹកហ្នឹងបងប្អូនយើងគ្រាន់តែលាយជាមួយនឹងទឹកហើយយើងស្រោចជុំវិញគល់ចន្ទីរបស់យើងព្រោះថា humic acid ហ្នឹងគឺវាជួយទៅកែប្រែដីយើងបានលឿនដោយសារអីពេលដែលយើងស្រោចទៅគឺវាជ្រាបដល់ប្រព័ន្ធឫសរបស់យើងតែម្ដងវាជួយទៅព្យាបាលប្រព័ន្ធឫសព្យាបាលដីដែលយើងប្រមូលផលពីឆ្នាំទៅហ្នឹងដីយើងអស់ជីវជាតិដីហ្នឹងវាទៅជារិចរិលហឹរជូរហើយកម្រិត pH ក៏វាធ្លាក់អញ្ចឹង humic acid ហ្នឹងវាទៅជួយសម្រួល pH ឲ្យល្អមកវិញហើយជួយឲ្យដីដែលនៅក្នុងចការបងប្អូនហ្នឹងឲ្យមានជីវជាតិឡើងវិញហើយជាពិសេសគឺជួយឲ្យដីហ្នឹងគឺរក្សាជាតិទឹកបានគ្រប់គ្រាន់ជួយឲ្យដីធូរមានអុកស៊ីសែនគ្រប់គ្រាន់ដែរអញ្ចឹង humic acid ហ្នឹងគឺជួយច្រើននៅពេលដែលបងប្អូនប្រើរោយរោយស្រោចជុំវិញគល់ចន្ទីគឺជួយឲ្យចន្ទីរបស់យើងមានអាហារបំរុងគ្រប់គ្រាន់ទៅឲ្យដើមអញ្ចឹងនៅពេលដែលដល់ពេលវេលាមួយដែលចន្ទីរបស់យើងត្រូវផលិតត្រួយគឺចន្ទីរបស់យើងមានធម៌ពលគ្រប់គ្រាន់ក្នុងការបញ្ចេញត្រួយមកបញ្ចេញត្រួយទាន់ពេលវេលាត្រួយចេញបានច្រើនហើយបានស្រុកវាល្អបាទអញ្ចឹងវីដេអូនេះខ្ញុំសូមចប់តែប៉ុណ្ណឹងបាទសូមអរគុណ។